ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាសមកតាមដាននៅព័ត៌មានដែលតាក់ទងជាមួយនឹងតារាកូរ៉េចាសដែលមានចំណងជើងថាបាត់មុខមួយឆ្នាំពេលនេះ Lee Min Hoo ចាសត្រឡប់មកបង្ហោះរូបភាពក្នុង Instagram ជាលើកដំបូងដើម្បីអរគុណ Fan ចាសកាលពីថ្ងៃទី25ខែមេសាម្សិលមិញនេះចាសតារាសម្ដែងកូរ៉េល្បីឈ្មោះលំដាប់ពិភពលោក Lee Min Hoo ចាបានបញ្ចប់ភារកិច្ចបម្រើជាតិរបស់ខ្លួនជាផ្លូវការហើយបន្ទាប់ពីការបាត់មុខពីសិល្បៈអស់រយៈពេល2ឆ្នាំចាគ្រាន់តែលើដំណឹងថា Lee Min Hoo បានចាក់ចេញពីបន្ទាយទាហានភ្លាមចាអ្នកគាំទ្ររាប់ពាន់នាក់បានប្រមូលផ្តុំគ្នានៅមុខមជ្ឈមណ្ឌលសង្គមកិច្ចចាដែលជាកន្លែងវឹកហាត់ទាហានភ្លាមចាដើម្បីស្វាគមន៍ការត្រឡប់មកវិញរបស់ Lee Min Hoo ចានៅពេលដែល Lee Min Hoo ដើរចេញមកពីមជ្ឈមណ្ឌលមកកាន់រថយន្តចាដើម្បីត្រឡប់ទៅផ្ទះលោកបានផ្ដល់ស្នាមញញឹមយ៉ាងកក់ក្ដៅទៅកាន់បណ្ដាអ្នកគាំទ្រដែលមកឈររង់ចាំស្វាគមន៍រូបលោកមិនត្រឹមតែប៉ុណ្ណោះទេ Lee Min Hoo ក៏បានទទួលយកអំណោយនិងសម្បត្តិមួយចំនួនពីអ្នកគាំទ្រផងដែរមិនពេលដែលលោកចូលទៅក្នុងរថយន្តចាភ្លាមៗនោះបន្ទាប់ពីត្រឡប់មកដល់ផ្ទះ Lee Min Hoo ក៏ស្រាប់តែបង្ហោះរូបភាពចាំមួយសញ្ញាជាមួយនឹងសារខ្លីៗថាអរគុណនៅក្នុងបណ្ដាញ Instagram ដែលលោកចាំមិនបានបង្ហោះអ្វីរយៈពេលមួយឆ្នាំទៅហើយរូបភាពដែល Lee Min Hoo បានបង្ហោះគឺជារូបសត្វចិញ្ចឹមចាជាទីស្រឡាញ់របស់លោកជាមួយនឹងបាច់ផ្កាជាច្រើនដែលលោកទទួលបានពីអ្នកគាំទ្រចាក្នុងនោះក៏មានកាតតូចមួយដែលសរសេរថាខ្ញុំបានរងចាំអ្នកហើយនៅទីបំផុតអ្នកក៏បានបញ្ចប់ភារកិច្ចរបស់អ្នកសូមអបអរសាទរទន្ទឹមនឹងនេះដែរភ្នាក់ងារគ្រប់គ្រងរបស់ Lee Min Hoo ក៏បានបង្ហាញឲ្យដឹងដែរថាចាតារាសម្ដែងរូបនេះកំពុងតែពិនិត្យមើលគម្រោងមួយចំនួនចានេះអាចជាដំណឹងល្អតែថាលោកនឹងត្រឡប់មកកាន់វិថីសិល្បៈវិញក្នុងពេលឆាប់ខាងមុខនេះហើយ